ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតថាចាដែលមានចំណងជើងថាមើលជ្រុងណាក៏ស្អាតតារាសម្ដែងហិនចានិរតដាក់មួយឈុតនេះស្អាតដាច់គេសឹងរកកន្លែងទាស់គ្មានចាប៉ុតណាកញ្ញាហិនចានិរតគឺជាពិធីការនីនិងជាតារាសម្ដែងស្រីម្នាក់ដែលមានភាពល្បីល្បាញខ្លាំងកញ្ញាគឺជាតារាស្រីដែលមានសមត្ថភាពនិងទេពកោសល្យខ្ពស់នៅខាងផ្នែកសិល្បៈហើយបច្ចុប្បន្នតារាស្រីរូបនេះកំពុងតែមានសន្ទុះគាំទ្រខ្លាំងពីសំណាក់មហាជនយ៉ាងណាមិញមិនត្រឹមតែជាតារាម្នាក់ពោពេញទៅដោយសមត្ថភាពនិងទេពកោសល្យខាងផ្នែកសិល្បៈពិតនោះទេកញ្ញាហិនចាន់និរតត្រូវបានគេដឹងថាជាតារាស្រីម្នាក់ដែលមានរូបសម្ផស្សស្រស់ស្អាតពីធម្មជាតិផងដែរហើយសម្រស់របស់នាងតាំងពីតូចដល់ធំគឺមិនទាន់ស្គាល់ពាក្យថាកែសម្ផស្សសំបីតែម្ដងហេតុដូច្នេះហើយទើបមហាជនចាត់ទុកនាងជារាជិនីកំពូលសម្រស់ជាស្ដែងថ្មីៗនេះអ្នកគាំទ្រក៏ដូចជាមហាជនជាច្រើនបានមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយឃើញតារាសម្ដែងស្រីរូបនេះលេចវត្តមាននៅក្នុងកម្មវិធីពានរង្វាន់ភ្លេងរបស់ក្រុមហ៊ុន Smart នៅក្នុងការបង្ហាញខ្លួននោះហិនចានិរតពិតជាស្រស់ស្អាតខ្លាំងណាស់បងងាកទៅមើលរូបដែលហិនចាននិរតស្លៀកវិញគឺកាន់តែតេទៀងនិងមានភាពលេចធ្លោខ្លាំងទាំងស្នាមញញឹមទាំងកាយវិការទន់ភ្លន់ធ្វើឲ្យតារាសម្ដែងហិនចាននិរតទទួលបានការកោតសរសើរពីសំណាក់មហាជនមិនដាច់ពីមាត់សោះឡើយចា៎ឲ្យអត្តបទព័រមីនដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎សូមអរគុណសូមជម្រាបលា